សួស្តីអ្នកគ្រូចាសួស្តីលោកគ្រូអ្នកគ្រូអាតើព្រឹកនេះអ្នកគ្រូមានអ្វីមកធ្វើពិសោធន៍បង្ហាញចាខ្ញុំមានពិសោធន៍មួយមកបង្ហាញលោកគ្រូអ្នកគ្រូប៉ុន្តែខ្ញុំចង់ដឹងថាតើលោកគ្រូអ្នកគ្រូមានដឹងទេថាទឹកមានភាពរូបប៉ុន្មានយ៉ាងហើយអ្វីខ្លះបាទទឹកមានភាពរូប3យ៉ាងគឺរឹងរាវនិងឧស្ម័នចាទឹកមានភាពរូប3យ៉ាងគឺរឹងរាវនិងឧស្ម័នអញ្ចឹងទឹកជាអង្គធាតុរឹងគឺខ្ញុំសន្មតថាទឹកកកអញ្ចឹងខ្ញុំសួរលោកគ្រូបន្តថាតើទឹកកកពេលដែលខ្ញុំផ្ដល់កម្ដៅទៅឲ្យវាទឹកកកហើយវាចាប់ផ្ដើមរលាយនៅពេលដែលវាកំពុងតែរលាយសេតនភាពរបស់វាកើនឡើងឬប្រែប្រួលយ៉ាងដូចម្ដេចចាខ្ញុំគិតថាសេតនភាពរបស់វាប្រែប្រួលខ្ពស់ជាងមុនកើនឡើងជាងមុនចាសចំណាយលោកគ្រូបាទខ្ញុំក៏គិតថាសេតនភាពរបស់វាឡើងខ្ពស់ជាងមុនដែរចាអញ្ចឹងទាំងលោកគ្រូអ្នកគ្រូគិតថាសេតនភាពវាប្រែប្រួលឬក៏កើនឡើងជាងមុនចាឥឡូវខ្ញុំសួរបន្ថែមទៀតហើយថាពេលដែលទឹកកកនឹងរលាយអស់ចាខ្លាចជាភាពរាវហើយខ្ញុំផ្ដាល់កម្ដៅទៅឲ្យទៀតចារហូតទៅដល់ពុះតើសេតនភាពប្រែប្រួលដូចម្ដេចបាទខ្ញុំគិតថាបើកាលណាទឹកកករលាយហើយរហូតដល់ពុះបាទគឺសេតនភាពរបស់វាគឺនៅតែកើនឡើងដដែលចាខ្ញុំគិតចឹងដែរចាអញ្ចឹងកើនឡើងចាអញ្ចឹងលោកគ្រូអ្នកគ្រូគិតថាកើនឡើងដែរឥឡូវពេលហ្នឹងពេលទឹកកកហ្នឹងវារលាយហើយទៅជាពុះគិតថាកើនឡើងឥឡូវពេលដែលវាកំពុងតែពុះហើយខ្ញុំនៅតែព្យាយាមផ្ដល់កម្ដៅឲ្យទៀតតែសេតនភាពរបស់វាយ៉ាងដូចបណ្ដាច់ដែរលោកគ្រូបាទខ្ញុំគិតថាសេតនភាពរបស់វាគឺបាទនៅតែកើនឡើងដដែលបាទព្រោះយើងនៅតែថែមកម្ដៅឲ្យវាចាចេះចំណាយអ្នកគ្រូវិញពួកខ្ញុំវិញថាទឹកនោះវាឡើងកើនទៅហើយសេតនភាពរបស់វាឡើងកើនចាអញ្ចឹងគំនិតរបស់លោកគ្រូនិងអ្នកគ្រូខុសគ្នាបន្តិចត្រង់កន្លែងហ្នឹងលោកគ្រូគិតថាកើនឡើងចំណែកអ្នកគ្រូគិតថានៅថេរចាអញ្ចឹងចម្លើយទាំងអស់នេះមិនទាន់គិតថាយ៉ាងម៉េចទេអញ្ចឹងដើម្បីបកស្រាយនៃការគំនិតរបស់លោកគ្រូអ្នកគ្រូបានច្បាស់លាស់ខ្ញុំនឹងធ្វើពិសោធន៍មួយដែលមានតំណាក់តំណងទៅនឹងបំរាយបំរួលភាពរូបនៃទឹកនិងសេតនភាពចាអញ្ចឹងយើងចាប់ផ្ដើមមើលសម្ភារៈពិសោធន៍យើងមានទឹកកកចង្ក្រានហ្គាសបន្ទះអាមញ៉ងកែវបេសាទៀមម៉ែតដង្កៀបអង្គមភ្ជាប់ទៅនឹងជើងទម្រហើយនឹងមានទូរស័ព្ទសម្រាប់ជំនួសនាឡិកាកំណត់ពេលវេលាចឹងអញ្ចឹងដំណើរការពិសោធន៍ដោយយើងដាក់ទឹកកកចូលទៅក្នុងកែវបេសាចឹងសូមលោកគ្រូអ្នកគ្រូជួយពិនិត្យមើលពេលវេលាកំណត់ stop watch ហើយនឹងពិនិត្យមើលទៀមម៉ែតដែលខ្ញុំដាក់វត្តសេតនភាពតកនេះតើនៅប្រហែលអង្សាចានៅសូនអង្សានៅសូនអង្សាស្អីចានៅសូនអង្សាអញ្ចឹងពេលហ្នឹងខ្ញុំចាប់ផ្ដើមផ្ដោតសេតនភាពឲ្យតកហើយសូមឲ្យលោកគ្រូមើលនាឡិកាសម្រាប់កំណត់ពេលវេលាដែលយើងត្រូវកំណត់1នាទីម្ដងសម្រាប់ឲ្យអ្នកគ្រូជួយកត់ត្រាហើយអ្នកគ្រូជួយសង្កេតមើល
ទាំង1ម៉ែត្រចាអញ្ចឹងខ្ញុំចាប់ផ្ដើមហើយយកមកមួយនាទីមិញនឹងបានអង្គសោះអ្នកគ្រូសូមអ្នកដែរអត់បានហើយហ្នឹងអត់ឡើយទេចាអញ្ចឹងសូមអ្នកគ្រូសង្កេតមើលតកកនឹងផងចាថាតើតកកនឹងយ៉ាងម៉េចវាប្រែប្រួលរូបរាងវាយ៉ាងម៉េចខ្លះនេះគឺចាប់ដើមរឿងតិចផងតិចផងកំបីអង្សាសេកើប្រាំពុះចូលចាប់ពីកើប្រាំចាប់ដើមតិចតិចទេចូលលេងនេះកើប្រាំចូលលេងនេះព្រោះនេះកើប្រាំនេះណាកើប្រាំនឹងចូលលើចូលកាន់6កើចូលវាង7ចាប់7ប្រាំពុះពុះហើយពុះហើយពូកៅហ្នឹងពូនឹងកៅហ្នឹងកៅហ្នឹងអើកត់មើលមក98ពូតែមកវាប្រែប្រួលរហូតទាំងសីតុណ្ហភាពរបស់វាក៏បានតែមកចិត្តវាដល់ទៅវាពូឡើងសើចឡើងសីតុណ្ហភាពយឺតចាក្រោយពីការពិសោធន៍ហើយលោកគ្រូអ្នកគ្រូសង្បានកត់ត្រាលទ្ធផលពិសោធន៍នៅក្នុងតារាងនេះហើយតើលោកគ្រូអ្នកគ្រូសង្កេតឃើញថាការរលាយចាប់ដើមពីតកករលាយរហូតដល់ទឹកពុះតើសីតុណ្ហភាពវាប្រែប្រួលយ៉ាងដូចម្ដេចខ្លះគឺលោកគ្រូសង្កេតមើលនៅក្នុងតារាងដែលលោកគ្រូអ្នកគ្រូកត់ត្រាបានបាទគឺខ្ញុំសង្កេតឃើញថានៅនាទី0នឹងនាទីទី1បាទគឺសីតុណ្ហភាពអត់ប្រែប្រួលទេគឺសូន្យអង្សាសេបាទចាប់ពីនាទីទី1រហូតដល់នាទីទី12បាទគឺសីតុណ្ហភាពប្រែប្រួលបាទគឺចាប់ពី0រហូតដល់98អង្សាសេបាទនៅនាទីទី12ដដែលរហូតដល់នាទីទី16គឺទឹកពុះបាទគឺសីតុណ្ហភាពរបស់វាអត់ប្រែប្រួលទេគឺ98អង្សាសេថេបាទចាដូច្នេះដែលលោកគ្រូនិងអ្នកគ្រូកត់ត្រាលទ្ធផលពិសោធន៍នឹងឃើញថាពី0មកដល់1នាទីគឺសីតុណ្ហភាពវានៅថេអញ្ចឹងបញ្ជាក់ថានៅថេនេះគឺជាចំណុចរលាយរបស់តកកចាតកកកំពុងតែរលាយហើយពេលដែលចាប់ដើមពី2នាទីឡើងរហូតមកដល់នាទីទី12គឺសីតុណ្ហភាពវាកំពុងតែកើនឡើងគឺកើនឡើងបានន័យថាពេលហ្នឹងទឹកខ្លាយជាភាពរាវហើយចាខ្លាយជាភាពរាវហើយសីតុណ្ហភាពវាកើនឡើងរហូតទៅដល់ត្រង់ចំណុចមួយនោះគឺនាទីទី12ឡើងដល់98អង្សាចាហើយពី
12នាទី12រហូតមកដល់16ឃើញតែ98អង្សាដដែលអញ្ចឹងត្រង់ចំណុច98អង្សានេះបញ្ជាក់ថាជាចំណុចរំពុះរបស់ទឹកចាអញ្ចឹងលោកគ្រូអ្នកគ្រូឃើញហើយថាទឹកពុះគឺមានសេតនភាពវាថេរចាពេលដែលវាកំពុងពុះចាអត់បានប្រែប្រួលទេចាចាអញ្ចឹងក្រោយពីអ្នកគ្រូបានបញ្ចូលលើលទ្ធផលពិសោធន៍ខ្ញុំសូមសួរអ្នកគ្រូមួយសំណួរមេរៀននោះគេថាកាលណាទឹកពុះនៅសីតុណ្ហភាព100អង្សាសេតែតាមការពិសោធន៍ផលយើងឃើញតែ98អង្សាសេហេតុអីបានជាវាពុះនៅត្រឹម98អង្សាសេអ្នកគ្រូចាឃើញថាវាពុះនៅ98អង្សានេះដោយសារតែលទ្ធផលពិសោធន៍របស់យើងយើងពិសោធន៍ជាក់ស្ដែងតែម្ដងហើយវានឹងអាចបាត់បង់ទៅមកខាងក្រៅខ្លះចាអញ្ចឹងយើងឃើញថាសីតុណ្ហភាពវានៅ98អង្សាឡើយនេះគឺសីតុណ្ហភាពនេះមិនមែនសម្រាប់ដំឡើងសីតុណ្ហភាពវាទៀតទេគឺគ្រាន់តែបំបែកម៉ូលេគុលរបស់វាคลายពីភាពរាវទៅជាចំហាយចាទៅជាចំហាយឧស្ម័នចាចាមូលហេតុមកពីទឹកពុះនៅសីតុណ្ហភាព98អង្សាសេព្រោះទឹកនោះគឺមិនមែនជាទឹកបាត់ទេហើយពិសេសទៅទៀតហ្នឹងវាអាស្រ័យទៅលើសម្ពាធទៀតផងចាចាតាមលទ្ធផលពិសោធន៍ដែលយើងបានកត់ត្រារួចមកហើយដូច្នេះយើងបានគូយ៉ាងរាមួយគឺបញ្ជាក់ប្រាប់ពីកំណើនសីតុណ្ហភាពចាអញ្ចឹង2.0នាទីទៅដល់1នាទីគឺសីតុណ្ហភាពវានៅថេរចារួចហើយពី1នាទីរហូតមកដល់12នាទីគឺសីតុណ្ហភាពវាចាប់ផ្ដើមកើន2.0ឡើងរហូតទៅដល់98អង្សាវាទៅឋិតនៅក្បែរ100ចាហើយពី12នាទីរហូតមកដល់16នាទីគឺសីតុណ្ហភាពវានៅថេររហូតចា